ថ្ងៃចឹងឥឡូវនេះថ្ងៃហ្នឹងថ្ងៃទី20 24ខែ6ចា2025ហើយអឺនេះជាសកម្មភាពនៅក្នុងមណ្ឌលចា គេថតទុកជាឯកសារ ចាដែលប៉ាម៉ាក់អឺកំដែលកប៉ាម៉ាក់កំពុងតែអង្គុយរងចាំប្រើប្រាស់ម៉ាស៊ីនអញ្ចឹងមានអ្នកកំពុងគេងហើយមានអ្នកកំពុងតែអង្គុយរងចាំចាអញ្ចឹងឥឡូវបងស្រីនេះគាត់មកគេងម្សិលមិញម្ដងណាហើយគាត់ប្រាប់ថាជើងគាត់បានអន់ស្ពឹកចឹងហីបងហីហើយក៏បាត់ស្ពឹកធូរបងណោះហើយស្ពឹកយូរនៅបង តែតំស្ពឹកដែរអត់ដល់មួយខែ ទៅស្ពឹកផាដល់មួយខែបងណោះហើយអឺដោយសារបងកាត់តំណងផ្អែមមែនទេបងចាបងកាត់តំណងផ្អែមប្រហែលឆ្នាំហីបង 25ឆ្នាំ កាត់25ឆ្នាំហើយឥឡូវចាប់ដើមធ្វើទុកជើងណាបងណោះស្ពឹកជើងហើយឥឡូវមកគេងម៉ាស៊ីនតែម្ដងហើយអឺអន់ស្ពឹកណាបងណោះសប្បាយចិត្តទេបងសប្បាយចិត្តអត់ ស្វាចិត្ត មិនមែនអន់ទេបាត់ទេក៏អន់បាត់ស្ពឹកទៅហើយ តែតែយើងដាក់មកវាឆាប់ដឹងក្តៅ ហ្នឹងហើយហ្នឹងហើយ ចូលមិនដាក់អត់ដឹង ពេលមកថ្ងៃដំបូងដល់អត់ដឹងទេដល់ពេលអឺមកដល់ថ្ងៃហ្នឹងដាក់ទៅដឹងហ្មងហើយបន្ទាប់មកអឺពេលដែលងើបពីគេងឡើងមិនដែរបង ចាអត់ស្ពឹកទេគាត់ ងើងើបពីគេងឡើងអត់ស្ពឹកទេណោះអូអញ្ចឹងប្រើតែម្ដងបាត់ស្ពឹកជើងណោះហ្នឹងហើយហើយស្ពឹកចូលអឺពី3ខែបងណោះ អត់ទេតែមួយខែ អូស្ទឹមស្ពឹកមួយខែហ្នឹងឯងម៉ាក់ប៉ាណាហើយបងស្រីមកគេងម្ដងបាត់ស្ពឹកចាអញ្ចឹងឥឡូវម៉ាក់ប៉ាដែលស្ពឹកជើងដោយសារជំងឺទឹកនោមផ្អែមដោយសារជំងឺគៀបសរសៃចង្កេះអីចឹងណាហ្នឹងឬក៏ជំងឺផ្សេងផ្សេងសូមព្យាយាមមកគេងម៉ាស៊ីនហ្នឹងទៅចាដោយសារតែម៉ាស៊ីន relax massage យើងមានឧបករណ៍សម្រាប់ massage បាតជើងចាឡើងគេងទៅយើងមានឧបករណ៍ massage បាតជើងយើងមានដុំស្អំ11គ្រាប់សម្រាប់ស្អំមានកទេសម្រាប់ស្អំចាអញ្ចឹងពេលដែលយើងគេងតែម្ដងគឺប្រាក់អឺចង់និយាយថាបានទាំងអស់តែម្ដងចាចុះបងស្រីមកគេងបានម្ដងមិនមានអារម្មណ៍ថាធូរខ្លះហ៎បង ធូរលេងណាដែរបង ភូរកភូចុក អាកន្លែងចុកឆ្អឹងខ្នងហ្នឹងបងណោះអូ អត់អយ បោះដែលផុតហ៎បងហ៎អូប្រើម្ដងទៅរៀងធូរណាបងណោះចាឲ្យចុកចឹងយូរណាបង ទំចុកដែរណា ទៅចុកដែរបងណាឥឡូវមកគេងទៅឆាប់ដឹងអរគុណច្រើនណាបងណាហ្នឹងហើយនេះឲ្យម៉ាក់យាយម៉ាក់យាយលឺសូថាកូនម៉ាក់មកឡើងម៉ាស៊ីនម្ដងបានបានផលមិនដែរម៉ាក់ វាដៃពីរយើងវាវាស្ពឹកហ៎ ចា ដល់លើវាធូរ ដល់ពេល មករកធូរ ហ្នឹងហើយគាត់មកម្ដងដឹងធូរអាម្រាមដៃពីរដែលស្ពឹកហ្នឹងបងណា ចា អូ វាមក ហ្នឹង សុ ហើយ ខ ចាចាហ្នឹងអរគុណច្រើនណាស់ម៉ាក់ណា ចាហ្នឹងហើយចឹងកូនមកយាយមកគេម្ដងអឺគេថាដឹងធัวម្រាមដៃដែលស្ពឹកហ្នឹងចាហ្នឹងហើយចាអញ្ចឹងសម្រាប់ប៉ាម៉ាក់បងប្អូនដែលឈឺចាស្ពឹកដៃស្ពឹកជើងរមួលកពើចាទឹកនោមផ្អែមលើសឈាមបេះដូងឈឺចង្កេះឈឺអីសូមអញ្ជើញមកឡើងម៉ាស៊ីនមកចាអញ្ចឹងនៅទីនេះមានម៉ាស៊ីនសម្រាប់ព្យាបាលជំងឺអត់គិតលុយទេចាបើពុកម៉ែឈឺហើយសូមអញ្ជើញមកចាអរគុណច្រើនលេខទូរស័ព្ទនាងខ្ញុំ011 83ដើម176 07គុត963 057 097 33 99 201សូមអរគុណច្រើន